ហ្នឹងហើយអរគុណអឺពាក់ព័ន្ធនឹងសំណួរហ្នឹងតិចខ្ញុំក៏មិនព្យាយាមឆ្លើយដែររឿងថាជាងថតរឿងថាខ្ញែអីហ្នឹងគាត់មានក្រសួងសម័យគាត់មួយដែលគាត់រស់នៅក្រោមដំបូលគ្រូអាចារ្យយើងគឺមានក្រសួងសម័យរស់នៅក្រោមដំបូលគឺក្រសួងធម្មការនិងសាសនាបាទខាងសំអាងខាងជាងថតគាត់មានក្រសួងមួយសម័យសម្រាប់ដែលគាត់អាជីពខាងនោះទេអញ្ចឹងនៅក្នុងកម្មវិធីមង្គលការមួយពាក់ព័ន្ធនឹងពិធីមង្គលគឺពឹងទៅលើអាចារ្យគ្រូអាចារ្យកុំពំតំណោតបាទបើកាលណាគ្រូអាចារ្យពំតំណោតសួរសួរសួរជាងថតហើយធ្វើអីខ្លះវៃសួរសំអាងធ្វើអីខ្លះវៃម៉ោងណាធ្វើអីវៃតែចេញប៉ុណ្ណឹងមកគេវគ្គគេវាតម្លៃគ្រូចារ្យបានហើយបាទគ្រូចារ្យតែមើលពេលវេលាពេលវេលាណាមួយតែតាមពិតពេលវេលាហ្នឹងខ្ញុំដូចជាមិនបាច់ប្រាប់ឲ្យគ្រូចារ្យដឹងហើយថាពេលវេលាណាយើងធ្វើអីព្រោះយើងសប្តាហ៍ថ្ងៃគឺមួយយប់ពីរថ្ងៃឬក៏មួយព្រឹកកាលពីឆ្នាំមុនគ្រូចារ្យច្រើនតែមកសួរខ្ញុំថាមួយព្រឹកធ្វើយ៉ាងម៉េចលោកគ្រូដើម្បីឲ្យទាន់ពេលជួនកាលគាត់មានក្រុងបលីទៀតជួនមានសូត្រមន្តទៀតជួនកាលចាំអាអ្នកកាត់សក់ពីររោងបានមកកាត់សក់ជួនកាលនោះបាទអញ្ចឹងយើងធ្វើដាក់ពេលវេលាឲ្យគាត់ដើម្បីឲ្យទាន់ពេលវេលាតែបើសិនជាមានក្រុងបលីក្រុងបលីម៉ោង5ម៉ោង5កន្លះមកបើឯងចង់ក្រុងម៉ោង5កន្លះក្រុងបលីទៅបាទម៉ោង7គឺយើងនៅហែកំណត់ដដែលមហែកំណត់ឲ្យស៊ីពេលហែកំណត់មកសូត្រមុនមកឬក៏ពិសាស្លាកំណត់ឲ្យសូត្រមុនមកមុនលោកឲ្យគង់ចាំកម្មវិធីយើងមិនទាន់ចប់ពិសាស្លាកំណត់មុនលោកឲ្យគង់ចាំហើយទៅចប់ពិសាស្លាកំណត់ប្រេតគឺចាប់ដើមសូត្រមុនអត់មានទៅអញអញ៉ាយចាំជាងថតថតកន្លះម៉ោងមួយម៉ោងទេព្រោះពេលវេលាវាច្រើនសឹងអីអាពេលវេលាវាតិចកម្មវិធីវាច្រើនអញ្ចឹងយើងមិនអាចបដែបដែពេលវេលាថតរូបដូចជាការសពដងកន្លងមកទេយើងត្រូវជួយសហការគ្នាទៅដាក់ពេលវេលាឲ្យគាត់ធ្វើទៅចប់ដូចតែគ្នាហ្នឹងអត់មានឈឺក្បាលវិលមុខទេជាមួយខ្ញុំហ៎ខ្ញុំនិយាយថាគ្រូអាចារ្យគឺជាអ្នកមានហិរិនិងអោតបៈនៅក្នុងខ្លួនបើកាលណាគ្រូអាចារ្យចង់បានលៀបសការៈច្រើនពេកមិនមានហិរិអោតបៈទេទៅហើយបាទបើដឹងខ្លួនថាលោកលំបាកក្នុងការធ្វើដំណើរហើយហ្នឹងហើយអាចជឿដូរជាអាជីពទៅជាអាចារ្យសង្ឃទានតាមភូមិបាទគេអញ្ជើញទៅអង្គុយមកកន្លែងបាទមិនបានដើរហើដង្ហែអីទេអត់ទេបាទដូចជាអាចារ្យមង្គលវាត្រូវដើរវាត្រូវអញ្ជើញមកកាត់សក់វិធីកាត់សក់ធ្វើបួងសួងនេះបួងសួងនោះឡាយកាន់ឈើច្រត់វាយ៉ាងម៉េចវីដេអូគេចាប់គ្រប់ជ្រុងគ្រូចាបាទអញ្ចឹងខ្ញុំមិនទាន់ថាបានឬក៏បានតែគាត់ពិចារណាខ្លួនឯងថាត្រូវតែមានហិរិនៅក្នុងខ្លួនគ្រូចាហ្នឹងបាទជាពិសេសគឺហិរិនឹងឯងការខ្មាស់បាបហ្នឹងបាទនៅក្នុងខ្លួនបាទហ្នឹងហើយអរគុណច្រើនអឺជួនកាលស្ទើរតែ90%អត់ប្រកាសពលាដោយសារអីដោយសារតែមិនដឹងនៅថ្ងៃខែឆ្នាំកំណើតរបស់កូនក្រមុំកូនកន្លោះចឹងការអានពលាត្រូវតែដឹងនៅថ្ងៃខែឆ្នាំកំណើតរបស់កូនកន្លោះដើម្បីដាក់នៅក្នុងពលាជ័យហ្នឹងត្រូវយកថ្ងៃបើកខែបើកឆ្នាំបើករបស់អ្នកទាំងពីរបាទយើងបើកខែណា ឆ្នាំបើកថ្ងៃណា ខែបើកថ្ងៃណាហ្នឹងហើយគាត់អះអាងថាខ្ញែក្តីជាងថតក្តីមិនហ៊ានទេបាទលោកគ្រូគឺអត់មានទុនជ្រាយបានន័យថាលោកគ្រូមិនមែនជាមនុស្សមានកម្រិតគឺអស់ហើយហ្នឹងហើយអញ្ចឹងអត់មានពីណាហ៊ានទេបាទអត់ពីណាហ៊ានទេអញ្ចឹងអ្នកដែលនៅមានកម្រិតខ្លាចនៅជាងថតខ្លាចនៅខ្ញែខ្លាចនៅពិធីការមកពីលោកគ្រូហ្នឹងនៅមានកម្រិតបានន័យថានៅតែសពេចសពិលនៅក្នុងតម្រងនីមួយនីមួយបាទនៅតែសពេចសពិលក្នុងតម្រងទីមួយនីមួយបានជាគូចាបារម្ភពីជាងថតធ្វើស៊ីបារម្ភពីពិធីការធ្វើស៊ីបារម្ភពីសំអាងធ្វើស៊ីបើសិនជាលោកគ្រូច្បាស់នៅក្នុងតម្រងអាពាហ៍ពិពាហ៍សឹងថាដើរពើងទ្រូងបាទក៏ប៉ុន្តែបុរាណគេថាអោនដាក់គ្រាប់ងើយស្កបាទកន្លែងហ្នឹងខ្ញុំអះអាងពីដើមថាមិនគួរឲ្យឪពុកម្ដាយកូនកំឡោះជូនថងរោងនៅខាងមុខរោងទេមិនគួរអីមិនត្រូវឲ្យទទួលថងរោងនៅខាងមុខរោងទេ បើសិនជាទទួលថងរោងនៅកមុករោងមិនបាច់ជូននៅក្នុងរោងទៀតទេវាពីដប់ពីជាន់គ្នាហើយលក្ខណៈពិសេសរបស់ថងរោងគឺជារឿងរវាងឪពុកម្ដាយកូនក្រមុំនិងឪពុកម្ដាយកូនកំលោះដែលត្រូវនិយាយសារសងគ្នាកិច្ចពិសាស្លាកំណត់នេះមុននឹងពិសាស្លាកំណត់មកលើកថងរោងជូនឪពុកម្ដាយខាងកូនក្រមុំឪពុកម្ដាយលើកទទួលថងរងពីឪពុកម្ដាយខាងកូនកំលោះហើយយើងធ្វើកិច្ចមានអីមានមលូស្លានៅលើហ្នឹងដើម្បីចាប់យកមកពិសាស្លាកំណត់និយាយរឿងរ៉ាវថាម៉េចថាម៉េចថាម៉េចចឹងទៅតាមអ្វីដែលមាននៅក្នុងលោកគ្រូចេះចាំហ្នឹងអញ្ចឹងការទទួលថងរងនៅខាងមុខរោងមាននិយាយអីអត់គឺហែកកេគ្នានៅមុខរោងហ្នឹងបានន័យថាមេបាចាស់ទុំមិនទាន់និយាយគ្នាផងបាទទៅទទួលខាងមុខបាត់ហើយហ្នឹងបាទអ្វីអ្វីគឺស្រេចនៅខាងមុខរោងបាត់ហើយហ្នឹងយ៉ាងយើងតបតែនៅក្នុងរោងធ្វើអីបាទមិនធ្វើកិច្ចនៅខាងក្រៅរោងហ្នឹងទៅនងណាបាទអរគុណដូចជាក្រុមសំអាងលោកថាហាក់បីដូចជាសម្លកពឹសយ៉ាងពិធីមង្គលការយើងមួយមួយបាទដូចជាសម្លកពឹសជាប់គ្នាតតាត់រហូតចឹងជាបញ្ហាប្រឈមសម្រាប់សង្គមខ្មែរយើងសពថ្ងៃដែលកំពុងតែមានបញ្ហាប្រឈមរវាងគួចានិងក្រុមពិធីការក្រុមសំអាងក្រុមជាងថតខាងក្រុមគាត់ខាងនោះគឺគាត់អាជីវកម្មគាត់លេងយ៉ាងណាឲ្យវាឈ្នះដើម្បីតាក់ទាញនៅអតិថិជនដោយគ្រូភ្លេងអញ្ចឹងគាត់លេងដើម្បីល្បីក្រុមគាត់ខាងសំអាងគាត់លេងដើម្បីជាការតាក់ទាញរបស់បរិស័ទផងគាត់ភ្ញៀវរបស់គាត់បាទក៏ប៉ុន្តែគាត់មិនទាន់ស៊ីជម្រៅនៅក្នុងកិច្ចមង្គលការទេមិនស៊ីជម្រៅទេមិនដឹងថាពេលណាដែលយើងត្រូវធ្វើអីគាត់មិនទាន់ស៊ីជម្រៅយ៉ាងអ្នកដែលស៊ីជម្រៅគឺគ្រូអាចារ្យនៅក្នុងទម្រង់អាពាហ៍ពិពាហ៍មួយអ្នកដែលស៊ីជម្រៅក្នុងទម្រង់អាពាហ៍ពិពាហ៍គឺគ្រូអាចារ្យនឹងឯងគឺជាអ្នកមានក្បួនមានខ្នាតនៅក្នុងខ្លួនបាទជាអ្នកមានក្បួនមានខ្នាតនៅក្នុងខ្លួនបើសិនជាគ្រូអាចារ្យនៅតែមិនប្រកាសពីក្បួនពីច្បាប់ទម្រង់អាពាហ៍ពិពាហ៍ទេគឺទៅហើយនៅតែវាមិនដាច់ស្រេចនៅក្នុងការធ្វើរបស់គ្រូអាចារ្យរាល់តែថ្ងៃហ្នឹងនៅតែអាសេមអាសាមធរបាទនៅតែអាសេមអាសាមធរអញ្ចឹងនៅក្នុងទម្រង់ការវាអត់អីមានលំបាកទេអត់លំបាកតទៅសោះបើសិនជាគ្រូចាស់ច្បាស់នៅក្នុងទម្រង់មួយមួយហើយកំណត់កាត់សក់បាទផាត់ជ័យបើកវាំងននលៀងជើងណាបើមានណាទិញកតេលបើសិនជាគ្រូចាស់មិនច្បាស់នៅក្នុងកិច្ចទិញកតេលទេមិនដឹងជាពាក់អាវយ៉ាងម៉េចកូនកន្លោះកូនក្រមុំគូស្វាមីភរិយាថ្មីហ្នឹងនៅសពិចសពិលសពិចសពិលសំអាងថាងដាក់ខោអាវសំអាងហ្នឹងអឺអញ្ចឹងក៏អញ្ចឹងទៅតែតាមពិតនៅក្នុងទម្រង់ហ្នឹងមិនមែនប្រើខោអាវសំអាងទេបាទអញ្ចឹងយើងខ្ញុំនិយាយចោះចោះដោយសារអត់មានសំណួរនៅក្នុងនេះតែគង់ទៅដល់កន្លែងហ្នឹងទេអញ្ចឹងតោងតែគ្រូចារនឹងឯងត្រូវតែឆ្លៀសនៅក្នុងហ្នឹងហើយមួយទៀតជាក្រមសីលធម៌របស់គ្រូចារដែលគ្រូចារត្រូវដឹងពេលវេលាថានៅក្នុងថ្ងៃហ្នឹងដង្ហើមរស់នៅទិសណាតែបើសិនគ្រូចារមិនឆ្ដាំមិនចាំទេគឺយកទូរស័ព្ទមើលទៅបាទដង្ហើមរស់នៅពេលណានៅទិសណាពេលផ្ទឹមធ្វើបែរមកទៅណាឲ្យច្បាស់កន្លែងហ្នឹងមួយទៅក្រុងបាលីធ្វើបែរមកទៅទិសណាថ្ងៃហ្នឹងថ្ងៃ7កើតថ្ងៃ10កើតថ្ងៃ13កើតហ្នឹងត្រូវថ្ងៃណាថ្ងៃណាហ្នឹងបែរទៅទិសណាឲ្យច្បាស់កន្លែងហ្នឹងមកជាងថតសំអាងពិធីការខុសខ្លាចគ្រូចារដែរក្រៃលោកក្រុមពិធីការហ្នឹងឪគេអាចារ្យហើយក្រុមពិធីការហ្នឹងប្តីគាត់ធ្វើអាចារ្យដែរថាវាតម្លៃថាគ្រូចារ្យអត់ស្គាល់ទិសអត់ស្គាល់តំបន់យ៉ាងហើយកុំឲ្យគេនិយាយថាអាចារ្យមិនស្គាល់ទិសណែអាស្កាអាចារ្យមិនស្គាល់ទិសហ្នឹងអាចារ្យអីទេមិនដឹងទេណាហ្នឹងឡើយសេលើគ្រូចារ្យក៏ទៅមួយបាទលោកគ្រូគង់មនីសពថ្ងៃនេះខ្ញុំកាន់កម្មវិធីពិនិត្យមើលទៅឃើញថាជាងថតចេះជាងគ្រូមហាទៀតគេឆ្លៀតរកផលចំណេញហើយសំថតមុន។ មុខកម្មវិធីខ្លាចខូចសម្ពុតមកពីគាត់មកពីយើងមកពីគាត់ថាពេលណាដែលពេលគ្រូអាចារ្យធ្វើពេលណាដែលពេលជាងថតថតគាត់បែងចែកពេលវេលាគ្នារស់ស៊ីមិនទាន់ដាច់ស្រេចដូចជាក្រុមធុងបាសអញ្ចឹងណាមិនមែនពេលហែកំណត់មកគាត់លេងចៅព្រាមទេបាទយ៉ាងពេលណាដែលពេលលេងចៅព្រាមពេលណាដែលលេងត្រូវលេងភ្លេងកំដរភ្ញៀវឲ្យយល់តួនាទីអញ្ចឹងជាងថតពេលណាដែលជាងថតត្រូវថតពេលណាដែលជាងថតត្រូវមិនបខំឲ្យថតត្រូវជាតួនាទីរបស់គ្រូអាចារ្យទៅធ្វើបាទបែងចែកពេលវេលាគ្នាឲ្យដាច់ទៅវាអត់មានអាសេមអាសានធម៌បាទអារឿងខូចសពុតមិនខូចសពុតជារឿងផ្សេងកុំយកអាខូចសពុតមកដាក់ជាត្រីមុខអត់ទេបាទសិតតែជួលគេទាំងអស់តាអាចារ្យហ្នឹងក៏ត្រូវតែជួលឪពុកម្ដាយត្រូវតែឲ្យលុយជាងថតក៏ត្រូវតែជួលសំអាងក៏ត្រូវតែជួលបាទមិនបើសិនជាខ្លាចខូចសពុតកុំស៊ីឈ្នួលគេណងបើគ្រូអាចារ្យខ្លាចហត់កុំទៅធ្វើគ្រូអាចារ្យប៉ុណ្ណឹងណាបាទយ៉ាងឲ្យស្គាល់ពីតួនាទីភារកិច្ចផន់ខ្លួនពេលណាដែលយើងត្រូវធ្វើពេលណាដែលយើងត្រូវនិយាយដោយគ្រូអាចារ្យខ្ញុំច្រើននិយាយឲ្យតាំងពីនៅក្នុងកន្លែងបដោះបដាលម៉ោងណាដែលគ្រូអាចារ្យត្រូវនិយាយបាទមិនមែនចេះតែនិយាយទេត្រូវបែងចែកពេលវេលានិយាយបាទម៉ោងណាដែលយើងត្រូវកាន់ក្បាលមីក្រូម៉ោងណាដែលយើងត្រូវបិទម៉ៃក្រូហ្វូនហ្នឹងបិទមីក្រូហ្នឹងទុកបាទកុំឲ្យវាអាសេមអាសានសំឡេងយើងច្រើនពេកយើងនិយាយសាច់ការយើងនិយាយទៅគឺបានការយកតែម្ដងនឹងប៉ុណ្ណឹងណាគ្រូខាងគង់មនី។